ជម្រាបសួរនិងស្វាគមន៍អស់លោកអ្នកនាងមកកាន់ Channel YouTube Emma Thithi នៅពេលនេះសូមជូនបច្ចុប្បន្នភាពទាក់ទងទៅនឹងជំងឺ COVID-19 នៅក្នុងប្រទេសកម្ពុជាយោងទៅតាមផេកផ្លូវការរបស់ក្រសួងសុខាភិបាលនៃព្រះរាជាណាចក្រកម្ពុជាថ្ងៃទី22ខែធ្នូឆ្នាំ2020មិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនិងមានអ្នកជាសះស្បើយចំនួន2អ្នកក្រសួងសុខាភិបាលសូមជម្រាបជូនសាធារណជនទាំងអស់ឲ្យបានជ្រាបពីស្ថានភាពជំងឺ COVID-19 នៅកម្ពុជាដែលមានដូចខាងក្រោម1ស្ថានភាពជំងឺ COVID-19 នៅទូទាំងប្រទេសដែលគិតត្រឹមម៉ោង 7:00 នាទីព្រឹកនៃថ្ងៃទី23ខែធ្នូឆ្នាំ2020មានដូចខាងក្រោម1អ្នកមានវីរុស COVID-19 សរុបទាំងអស់363អ្នកស្ត្រី87អ្នកបុរស276អ្នកអ្នកឆ្លងថ្មីគ្មាន2អ្នកព្យាបាលជាសះស្បើយសរុប349អ្នកស្ត្រី79អ្នកបុរស270អ្នកនិងអ្នកជាសះស្បើយថ្មីចំនួន2អ្នក3អ្នកកំពុងសម្រាកព្យាបាលសរុប14អ្នកស្ត្រី8អ្នកនិងបុរស6អ្នកពីព័ត៌មានប្រចាំថ្ងៃនៃថ្ងៃទី22ខែធ្នូឆ្នាំ2020ករណីជាសះស្បើយចំនួន2អ្នកករណីជាសះស្បើយម្នាក់ដែលជាអ្នកពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាគឺស្ត្រីជនជាតិខ្មែរអាយុ21ឆ្នាំដែលមានអាស័យដ្ឋានស្នាក់នៅសង្កាត់វាលស្បូវខណ្ឌច្បារអំពៅរាជធានីភ្នំពេញជាបុគ្គលិកធនាគារមួយក្នុងរាជធានីភ្នំពេញព្យាបាលបានជាសះស្បើយដោយទទួលលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមន្ទីរពេទ្យមិត្តភាពខ្មែរសូវៀតរាជធានីភ្នំពេញពីករណីជាសះស្បើយចំនួនម្នាក់ដែលជាអ្នកដំណើរចូលមកកម្ពុជាដែលមិនមានពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាគឺបុរសជនជាតិខ្មែរអាយុ26ឆ្នាំមានអាស័យដ្ឋានស្នាក់នៅស្រុកដងតុងខេត្តកំពតធ្វើដំណើរមកពីប្រទេសជប៉ុនបន្តជើងហោះហើរនៅប្រទេសកូរ៉េខាងត្បូងមកដល់កម្ពុជានៅថ្ងៃទី18ខែវិច្ឆិកាឆ្នាំ2020ត្រូវបានព្យាបាលជាសះស្បើយដោយទទួលបានលទ្ធផលតេស្តអវិជ្ជមានវីរុស COVID-19 ចំនួន2លើកនិងត្រូវបានអនុញ្ញាតឲ្យចេញពីមណ្ឌលសុខភាពចក្រអង្រែរាជធានីភ្នំពេញខមិនមានករណីវិជ្ជមានវីរុស COVID-19 ថ្មីនៅថ្ងៃទី22ខែធ្នូឆ្នាំ2020ក៏លទ្ធផលធ្វើតេស្តអ្នកប៉ះពាល់ក្នុងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាវត្ថុសំណាក់ដែលនៅសល់ពីថ្ងៃទី21ខែធ្នូឆ្នាំ2020ចំនួន103សំណាក់និងវត្ថុសំណាក់នៅថ្ងៃទី22ខែធ្នូឆ្នាំ2020ចំនួន41សំណាក់សរុបទាំងអស់144សំណាក់ដែលត្រូវធ្វើវិភាគដោយជាស្ថានប៉ាស្ទ័រកម្ពុជានៅថ្ងៃទី22ខែធ្នូឆ្នាំ2020គឺមានលទ្ធផលអវិជ្ជមានវីរុស COVID-19 ទាំងអស់ដែលឡែកនៅសល់វត្ថុសំណាក់ចំនួន2សំណាក់ទៀតដែលត្រូវធ្វើវិភាគនៅថ្ងៃទី23ខែធ្នូឆ្នាំ2020ដែលសារវត្ថុសំណាក់ទាំងនេះទទួលបានក្រោយម៉ោង 17:00 នាទីល្ងាចនៃថ្ងៃដដែលសរុបអ្នកជំងឺ COVID-19 ដែលរកឃើញពាក់ព័ន្ធទៅនឹងព្រឹត្តិការណ៍សហគមន៍28វិច្ឆិកាពីថ្ងៃទី28វិច្ឆិកាឆ្នាំ2020ដល់ថ្ងៃទី22ខែធ្នូឆ្នាំ2020មានចំនួន41អ្នកស្ត្រី19អ្នកនិងបុរស22អ្នកដែលនៅក្នុងចំនួននេះគឺមានអ្នកជាសះស្បើយសរុប32អ្នកហើយមានស្ត្រី14អ្នកនិងបុរស18អ្នកចាចឹងនេះគឺជាព័ត៌មានសង្ខេបតកតងទៅនឹងចាបច្ចុប្បន្នភាពនៃជំងឺ COVID-19 នៅកម្ពុជាចាជាដំណឹងល្អគឺយើងមិនមានអ្នកឆ្លងថ្មីនោះទេចាហើយមានអ្នកជាសះស្បើយនឹងចំនួន2អ្នកដូច្នេះអ្នកដែលកំពុងសម្រាប់ព្យាបាលគឺនៅសល់តែ14អ្នកទៀតតែប៉ុណ្ណោះចាដែលមានស្ត្រី8អ្នកនិងបុរស6អ្នកចាចឹងសូមបងប្អូនប្រជាពលរដ្ឋយើងនៅតែរក្សាការពារខ្លួនប្រាណអនាម័យឲ្យបានជាប់ជាប្រចាំដើម្បីចូលរួមទប់ស្កាត់ការពារការឆ្លងរីករាលដាលនៃជំងឺ COVID-19 ចាដល់ឱកាសសាហាវមួយនេះចាចឹងនៅគណៈពេលនេះខ្ញុំសូមអរគុណសូមជម្រាបលា